សូមនមស្ការព្រះមហាថេរគ្រប់ព្រះអង្គប្រាប់អានអ្នកដែលមានអាយុទាំងឡាយបានពោញាតិញោមសាធុសាប្រុសប្រុសស្រីគ្រប់គ្នាក្មេងចាស់គ្រប់ឋានៈគ្រប់វណ្ណៈអ្នកក្រុងអ្នកស្រែអ្នកចំការអាជីវករទាំងក្នុងនិងក្រៅប្រទេសឥឡូវខ្ញុំប្រកាសករណីអាត្មាភាពចូលទៅដល់បញ្ហាតែម្ដងថាតើយើងអាចដកព្រលឹងដកអីហ្នឹងបានយ៉ាងម៉េចបើនិយាយអំពីរិទ្ធដូចជាមនោមយិទ្ធិមនោមយិទ្ធិរិទ្ធឬក៏អិទ្ធិវិធៈអីហ្នឹងអ្នកដែលបានអភិញ្ញាអាចប្រើបានប្រើបាននឹងត្រង់ចេះឧទាហរណ៍ដូចជាមនុស្សម្នាក់និមិត្តធ្វើជាមនុស្សច្រើនអ្នកដូចជារឿងចូលបណ្ឌកៈអីអញ្ចឹងលោកមួយអង្គឯងទៅក៏ប៉ុន្តែលោកនិមិត្តបានរាប់រយរាប់ពាន់អង្គច្រើនទៀតអញ្ចឹងឬក៏ដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តប្រពុតច្រើនអង្គដូចជាក្នុងកាលដែលសម្ដែងរឿងរតនសូត្រនោះព្រះអង្គនិមន្តត្រឡប់មកវិញដោយមនុស្សច្រើនពេកច្រើនកោតពេកព្រះអង្គតែមួយអង្គឯងមនុស្សមិនអាចមើលឃើញព្រះអង្គសោះគ្រប់ទេអញ្ចឹងព្រះអង្គបាននិមិត្តធ្វើជាប្រពុតច្រើនអង្គរាប់រយអង្គចឹងទៅប្រពុតអង្គខ្លះក៏និមន្តតាមផ្លូវគោកប្រពុតអង្គខ្លះក៏និមន្តតាមផ្លូវទឹកនៅទូកអីចឹងទៅជាមួយគេជាមួយឯងប្រជាជនពុទ្ធបរិស័ទក៏ជុំគ្នាជួបជុំប្រពុតមួយអង្គមួយអង្គចឹងទៅប៉ុន្តែជាព្រះពុទ្ធនិមិត្តមិនមែនជាការដកព្រលឹងទេឬដូចជាពេលដែលព្រះអង្គទៅសំដែងនៅព្រះអភិធម្មនាថានតាវតឹងនៅឋានសួគ៌ជាន់ទី2រយៈកាល3ខែប្រោះពុទ្ធមេតានោះក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តព្រះពុទ្ធស្នងព្រះអង្គជាព្រះពុទ្ធនិមិត្តឲ្យសំដែងធម៌ជំនួសហើយព្រះសម្មាសម្ពុទ្ធពិតប្រាកដព្រះអង្គទៅបណ្ឌបាតនៅឯឧត្តរក្រទ្វីបហើយមកឆាន់នៅហេមពាន្តព្រះពុទ្ធដែលគង់សំដែងធម៌នោះគឺជាការនិមិត្តជាការអធិដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះគ្មានវិញ្ញាណគ្មានព្រលឹងអីទេមានសកម្មភាពមែនក៏ប៉ុន្តែអត់មានព្រលឹងវិញ្ញាណអីនៅនឹងទេជាការអធិដ្ឋានជាការនិមិត្តដោយរិទ្ធតែប៉ុណ្ណោះដូច្នេះបើយើងសិក្សាចូលមកក្នុងអភិធម្មបន្តិចពាក់ព័ន្ធនឹងសំណួរញោមស្រីម្នាក់ដែលសួរពីមនោធាតុមនោវិញ្ញាណធាតុនឹងផងទៅ ចិត្តរបស់បុគ្គលម្នាក់ទោះបីជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយចិត្តរបស់ព្រះអរហន្តអ្នកមានឫទ្ធិក៏ដោយគឺមិនដែលឃ្លាតចេញអំពីរាងកាយសូម្បីតែមួយវិនាទីចែកជាមួយលានឡើយពីព្រោះសត្វលោកដែលកើតនៅក្នុងបញ្ចវការភពនេះ
នៅដែលហៅថាមានបញ្ចខណ្ឌបញ្ចខណ្ឌខណ្ឌនឹងប្រែថាកំណោបញ្ចនឹង5អ្នកខ្លះនឹងស្ដាប់ធម៌មួយជីវិតសួរបញ្ចខណ្ឌអីមិនដឹងថ្ងៃមុនមានពួកនិស្សិតបានសនោមពោខ្ញុំប្រកាសករណីអធម្មភាពថាបើទេសរឿងអីសម្ដែងធម៌មានពាក្យបល័យសូមមេត្តាប្រកបអសរឲ្យផងជាងកាលអាត្មាចេះតែគិតថាអ្នកស្ដាប់នឹងចេះហើយបានជាមិនសូវប៉ុន្តែថយមកគិតវិញមនុស្សតិចណាដែលចេះពាក្យអស់ហ្នឹងហ្នឹងអញ្ចឹងបញ្ចខណ្ឌបញ្ញហ្នឹងបញោជើងចទៅហើយសរសេរតម្រួតគ្នាកជើងខបញ្ចខណ្ឌហើយនោជើងធទៅมันមិនខណោជើងដសញ្ញោគតែអនុខណ្ឌចប់ខណ្ឌធៈនេះគឺប្រថាគំណោជាកងមាន5មានរូបរាងកាយរបស់យើងហ្នឹងតាំងពីចុងសក់ដល់បាតជើងហ្នឹងទាំងមើលឃើញក្តីទាំងមើលមិនឃើញក្តីហើយនឹងវេទនាខណ្ឌគឺការសោយសោកសោយទុក្ខឬក៏សោយអារម្មណ៍ជាកណ្ដាលវេទនាខណ្ឌគំនូរនៃវេទនាសញ្ញាខណ្ឌគឺការចងចាំចាំថាមានអីយើងចងចាំអង្គនៃការចងចាំមួយទៀតនោះគឺសង្ខារខណ្ឌសង្ខារខណ្ឌនឹងសំដៅដល់ពួកចិត្តសក្តិច្រើនដែលជាធោតតែងចិត្តឲ្យទៅជាយ៉ាងណាពីព្រោះចិត្តចេះស្រឡាញ់ចេះស្អប់ជាដើមនឹងដោយសារមានចេតសិកទាំងអស់នឹងដែលជាសង្ខារខណ្ឌហើយមួយទៀតគឺវិញ្ញាណខណ្ឌគឺពពួកចិត្តទាំងអស់ចិត្តទាំងអស់នឹងអាចមាន89ឬក៏121នឹងតាមសមគួរទាំងអស់នេះឯងមិនដែលកើតបែកគ្នាឡើយតាំងពីកើតរហូតដល់ស្លាប់ឃើញណានៅក្នុងព្រះគាថាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអចេរង្គវតយង្គកាយោបថវង្គអតិសិសតិឈុតធោអបេតវិញ្ញាណោនិរដ្ឋង្គវកលឹងករង្គកាយនេះមនុស្សយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រោគប្រយោជន៍គ្មានអញ្ចឹងបើវិញ្ញាណប្រះចាកកាយនេះកាលណាកាយនេះសន្មតថាស្លាប់ឃើញទេប៉ុន្តែពាក្យថាប្រះចាកកាយនេះកាលណាមានន័យថាអស់មានហេតុបច្ច័យឲ្យចិត្តនឹងកើតជាបន្តទៅទៀតអញ្ចឹងឧទាហរណ៍ដូចជាចរន្តភ្លើងរបស់ឡានអញ្ចឹងយើងអាចនិយាយប្រៀបធៀបវិញ្ញាណនឹងទៅនឹងភ្លើងឡានដែលវាឆេះណាឡានដែលវាឆេះហ្នឹងឡាននេះតែម៉ាស៊ីនរលត់កាលណាក៏វានៅស្ងៀមមានតែអញ្ចឹងវាមិនមែនភ្លើងនឹងរត់ចេញពីឡានទៅទេមិនមែនភ្លើងរត់ចេញពីឡានទៅទេគឺវាលែងឆេះពាក្យទៅប្រះចាហ្នឹងគឺវាលែងឆេះវិញ្ញាណនឹងវាលែងកើតតទៅទៀតឈ្មោះថាប្រះចាកាយមិនមែនដើរចេញពីរាងកាយទេ
អញ្ចឹងបើវិញ្ញាណប្រាសចាកកាយហើយឧទាហរណ៍ដូចជានៅក្នុងរឿងសុបិសិទ្ធអញ្ចឹងប្រសិនបើវិញ្ញាណហ្នឹងដកចេញពីរាងកាយហើយសុទ្ធកាយហ្នឹងវាយ៉ាងម៉េចវាមិនស្អុយបាត់ហើយវាមិនខូចបាត់ហើយมันខុសគ្នានឹងយើងខ្លះសេម៉ាស៊ីនត្រជាក់ទេណាម៉ាស៊ីនត្រជាក់ដាក់សាច់ក្នុងហ្នឹងវាដាច់ភ្លើងមកស្អុយហើយរឿងអីរឿងវិញ្ញាណអ្នកដតីវាទៅនៅក្នុងវិញ្ញាណអ្នកដតីមួយទៀតកើតនៅក្នុងរាងកាយរបស់អ្នកទៀតកើតវាមិនកើតទេក៏ប៉ុន្តែក្នុងករណីខ្លះឧទាហរណ៍ដូចជារឿងភិក្ខុទៅបាំងសុគោលសាកសពដែលមិនតន់រលួយហើយពួកអមនុស្សនឹងបានចូលទៅក្នុងសាកសពនឹងអ្ហ៎បានប្រាប់លោកថាលោកម្ចាស់កុំយករបស់កណាអីលោកដឹងថានេះមិនមែនមនុស្សហ្នឹងទេនឹងងាប់បាត់ហើយនឹងសាកសពឯវាវាធ្វើទៅដល់តែពេលលោកទាញផុតទៅក៏ងើបឡើងដេញលោកមានន័យថាអាមនុស្សហ្នឹងចូលទៅក្នុងសាកសពហ្នឹងប៉ុន្តែពាក្យថាចូលហ្នឹងគ្រាន់តែយើងនិយាយទេយើងនិយាយទេក៏ប៉ុន្តែធាតុពិតអមនុស្សនឹងលើកសាកសពនឹងឯងលោតផ្លន់ពីក្រោយទៅលោកក៏រត់ទៅវត្តទៅយើងថាអមនុស្សនឹងចូលក្នុងសាកសពនឹងតាមពិតអត់ទៅវាលើកសាកសពនឹងទៅណាដូចយើងលើកយើងមានតុក្កតាមួយរូបទីមោងមួយអញ្ចឹងមកយើងចេះបំបាំងកាយហើយយើងនៅពីក្រោយយើងធ្វើឲ្យរូបនឹងមានចលនាតាមពិតនឹងចឹងរបៀបអញ្ចឹងទៅដល់ចិត្តវត្តមានអរគទេវតារសាមណោយចូលក៏បោះសពនឹងចោលទៅបាត់ទៅសពនឹងក៏ដួលនៅទៅនឹងវិញទៅក៏ប៉ុន្តែសុថាតាអមនុស្សនោះមានខណ្ឌប៉ុន្មានសត្វដែលនៅក្នុងបញ្ចវោការភូមិនេះរាប់ចាប់តាំងពីនរកប្រែតរិឆានសុរកាយមនុស្សទេវតា6ចន់រូបព្រំ15គឺមានខណ្ឌ5ទាំងអស់ដូច្នេះសំបីតែពួកអមនុស្សដែលចូលនឹងក៏មានរូបដែរមិនមែនមានតែពលឹងទេទេគ្រាន់តែរូបរបស់គេជាអតិសមានកាយជាកាយដែលយើងមិនអាចមើលឃើញតែប៉ុណ្ណោះប៉ុន្តែមានរូបដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណមានដូចគ្នាទាំងអស់នឹងអញ្ចឹងស្មារតីគ្រាន់តែនិយាយឲ្យពិចារណាអញ្ចឹងយើងកុំកាន់យកពេកកន្លែងខ្លះក៏ប៉ុន្តែបើជារិទ្ធជាវិធីជាសិលវិធីអានឹងវាគ្រាន់តែជាអាគមឬក៏ជាអំណាចនៃការសូត្រមន្តអាគមរេយមន្តអាគមអីអីហ្នឹងអានឹងវាអាចបានប៉ុន្តែក្នុងលក្ខណៈដកព្រលឹងមិនអាចទេពីព្រោះពាក្យព្រលឹងនេះក៏មិនបានប្រើនៅក្នុងខ្លួនយើងនេះដែរពាក្យប្រលឹងនេះគេឲ្យនិយមន័យមួយផ្សេងទៀតទៅលើអ្វីដែលជាធាតុដឹងហើយមិនចេះស្លាប់កើតបន្តទៅទៀតហើយអ្នកដែលយល់ថាមានប្រលឹងហ្នឹងវាមិនមែនតែរឿងប្រលឹងរឿងដកពីនេះពីនោះចឹងទេអ្នកខ្លះយល់ថាប្រលឹងហ្នឹងគឺកើតនៅក្នុងភពថ្មីទៀតហ្នឹងក៏ជាការយល់ខុសអំពីពុទ្ធតម្រាស់ដែរយើងគិតពិចារណាមើលប្រសិនបើមនុស្សស្លាប់ហ្នឹងចាស់ហើយដល់រកើតម្ដងទៀតក្មេងវាត្រូវបើងាប់ចាស់ហើយពលឹងចាស់ហ្នឹងទៅកើតទៀតវាសំទៅកើតមកចាស់ដែរបាទដែរវាមិនទៅកើតជាក្មេងអី
កើតមកចាស់នៅតែកញ្ចាស់ដដែលនឹងមានតែក្មេងស្អីកើតក៏ប៉ុន្តែដោយសារវាកើតថ្មីដូចជាដើមឈើអញ្ចឹងមានដើមឈើចាស់ណាទៅដោះទៀតនោះពូជថ្មីដោះថ្មីអាស្រ័យពូជចាស់ប៉ុណ្្នឹងឯងខ្សែជីវិតសត្វលោកនឹងអញ្ចឹងគ្មានមួយណារត់ទៅដោះមួយទៀតកើតទេតំណរគ្នាដូចគ្នាអញ្ចឹងអញ្ចឹងអាត្មាសរុបសេចក្តីមករឿងនឹងធ្លាប់ស្ដាប់អត់ចេញពីឆ្លុះនឹងទៅទៅចូលសត្វសារិកាសារិកានឹងងាប់ហើយបានទៅចូលចូលមិនអត់ទេថាងាប់អត់ទេថាពលឹងរបស់សុបសិទ្ធហ្នឹងដែរដើរទៅឃើញសត្វអីវាងាប់យូរហើយហើយងាប់យូរហើយយើងគិតមើលឈាមហ្នឹងវាមិនឈាមវាបង្កអស់ហើយវាមិនភ្លាមណាទៅជួបសត្វសារិកាទៅងាប់អីតាតាចាស់យាយចាស់យកទៅបោះចោលហើយក៏ចូលក្នុងនឹងហើទៅទៀតវាមិនអាចទៅរួចទេឈាមវាកកអស់ទៅហើយឃើញទេរឿងអីទៅធ្វើឲ្យឈាមវាដើរវិញទៅហើវិញកើតនោះឃើញទេអឺបេះដូងទៅវាកាំងមកផ្លេតមកឈាមនោះវាកកអស់បាត់ហើយទៅធ្វើចលនាមិនឲ្យវាទៅបានទៅវិញវាមិនបានទេរឿងហ្នឹងនិយាយបានទេថាហើយយើងនិយាយឲ្យតែស្ដាប់បានអញ្ចឹងទៅបើគាត់ថាទោះបីវិទ្យាសាស្ត្រក៏មិនអាចទទួលយកបានដែររឿងហ្នឹងបើថាងប់ភ្លាមអីដូចថាវត្ថុធាតុខ្លះទៀតដូចជាសពថ្ងៃបេះដូងដែលគេអាចយកទៅផ្លាស់បានវាទាល់តែវាមិនតន់វាមិនតន់ខូចបេះដូងហ្នឹងវាមិនតន់ទៀតគ្រោះថ្នាក់ចរាចរណ៍ភ្លាមភ្លាមបេះដូងនៅលោតនៅឡើយគេបរិច្ចាគទៅគេយកបេះដូងទាំងនៅលោតហ្នឹងយកទៅចិញ្ចឹមទុកហ្នឹងបានផ្លាស់បានអឺឬក៏ស្អីកលៀនអីចឹងដែលគេយកអាចទៅផ្លាស់បានហ្នឹងគឺមកពីគេយកភ្លាមភ្លាមអីជាបងប់អីដែលមនុស្សងប់ណាទៅបរិច្ចាគកលៀនកើតទៅយកកលៀនអ្នកងប់ឈឹងទៅទៅធ្វើមិនកើតបេះដូងអ្នកងប់ឈឹងទៅផ្លាស់មិនកើតវាកាំងបាត់ហើយវាខូចបាត់ហើយអញ្ចឹងអត់ទៅឈ្មោះថាងប់ហើយគ្មានអាណាទៅចូលរស់នៅក្នុងនឹងកើតទេវាអត់កើតទេវាខូចហើយប្រសិនបើវាចេះតែចូលទៅកើតនោះអ្នកងាប់ទៅនឹងមិនបាច់ចោលរូបកាយនឹងចូលមកវិញរស់ឡើងវិញមកចាំបាច់ឲ្យអ្នកផ្សេងមកចូលធ្វើអីអានេះវើនិយាយដូចឆោតទៅណាតាមពិតគូវិចារណាតាមនឹងខាងចោះរឿងមโนធាតនិងមโนវិញ្ញាណធាតនឹងអាត្មាដូចជាធ្លាប់បកហើយប៉ុណ្ណាមកក្រៅពន្យល់ពាក្យមโนធាតមោនោស្រោធោស្រាតស្រោមកហើយមโนវិញ្ញាណធាតនឹងក្រៅតែថែមវិញ្ញាណឲ្យធាតមួយទៀតមកក្រន្តែឲ្យញាតិញោមសំកល់បន្តិចទៅចុះពយល់ទៅវែងឆ្ងាយអាត្មាត្រូវបរិញ្ញច្រើនណានេះគឺចិត្តទាំងអស់បើចាយជាវិញ្ញាណធាតវាមាន7មានចក្ខុវិញ្ញាណធាត2សោតវិញ្ញាណធាត2ឃានវិញ្ញាណធាត2ជីវហវិញ្ញាណធាត2កាយវិញ្ញាណធាត2អញ្ចឹងវិញ្ញាណធាត5អាហ្នឹងនៅ2ទៀតគឺមโนធាតនិងមโนវិញ្ញាណធាតចិត្តទាំង89ហ្នឹងចែកជាវិញ្ញាណធាតុហ្នឹងមាន7ហ្នឹងឯងទ្វិបញ្ចវិញ្ញាណ10ជាវិញ្ញាណធាតុ5មโนធាតុ3ហ្នឹងគឺជាមโนធាតុវាវិបាកមโนធាតុ2កិរិយាមโนធាតុ1ហើយដល់ចិត្តសល់ទាំងអស់ក្រៅពីទ្វិបញ្ចវិញ្ញាណ10ហើយនឹងមโนធាតុ3ហ្នឹងចេញទៅ89ដក13ហ្នឹងចេញគឺជាមโนវិញ្ញាណធាតុទាំងអស់ហ្នឹងចឹងហើយគ្រាន់តែថាអញ្ចេះឲ្យចាប់នៃបានបន្តិចចុះថាមโนធាតគឺជាធាតនៃចិត្តកើតបានតែតាមទ្វា5ទេគឺទ្វាភ្នែកត្រចៀកច្រមុះអណ្តាត
កាយប៉ុណ្្នឹងឯងដោយឡែកមនោវិញ្ញាណធាតុជាធាតុនៃចិត្តដែលកើតតាមបញ្ចទ្វារទាំង6បានសំទោសគឺទ្វារទាំង6ក៏បានហើយមានចិត្តខ្លះទៀតនោះមិនអាស្រ័យទ្វារក៏មានដែរដូចជាពួកបដិសន្ធិឬក៏ចកតិឬក៏ពវាំងអីហ្នឹងគឺមនោវិញ្ញាណធាតុដែរតែមិនអាស្រ័យទ្វារក៏បានដែរនឹងប៉ុណ្្នឹងចុះវាពាក់ព័ន្ធនឹងការពន្យល់ច្រើនបើហើយសំណួរសួរមុនអាគមដូចជាជឿដែរក៏ប៉ុន្តែដាក់ស្នែតាឬក៏សោតាទេមិញហ្នឹងស្ដាប់លឺមិនសូវច្បាស់ទំនងជាចុះបើដាក់ស្នែព្រះសោតាអីអាចត្រូវដែរទេប្រហែលជាអញ្ចឹងហើយតាមមើលឆ្លើយបានប៉ុន្តែការពិតនោះយើងវាមិនមែនសោតាយើងក៏មិនមែនជាថ្នាក់របស់លោកប៉ុន្តែយើងគិតទៅតាមធម៌ទៅចុះយើងដឹងថាសោតាមិនមានការប្រព្រឹត្តដាច់សិលទេណាសោតាមិនមានអកតិធម៌ទេសោតាមិនប្រព្រឹត្តអបាយមុខទេសោតាគឺមានប្ររតនត្រ័យជាទីពឹងទីរលឹកដល់ក្រៃលែងសោតាបរិសុទ្ធដោយសទ្ធាណាសទ្ធយតរតិអោខ្យងបុគ្គលដែលបានដល់ថ្នាក់សោតានឹងគឺបរិសុទ្ធដោយសទ្ធាមានប្ររតនត្រ័យជាទីពឹងទីរលឹកអញ្ចឹងប្រសិនបើប្រកដីរបស់គាត់នឹងមានប្ររតនត្រ័យជាទីពឹងទីរលឹកពិតប្រាកដហើយនោះមុនគុំអ្វីអ្វីមិនអាចធ្វើត្រូវទេណាមិនអាចធ្វើត្រូវទេមិនអាចគ្រប់សង្កត់ចិត្តរបស់លោកបានទេហើយលោកពងវែងពងវ៉ាន់ទៅស្រឡាញ់ប្តីគេប្តីឯងអីចឹងទៅទៀតអត់បានទេប៉ុណ្ណាអ្នកដែលចេះតែត្រូវមុនអគមគ្រប់ដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីពងវែងដល់ប៉ុណ្ណេះតែសំបីតែរឿងយើងឆាន់យើងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នែតាមហ្នឹងពុទ្ធជនក៏ដោយក៏ដាក់អត់ត្រូវដែរណាព្រោះស្នែហ្នឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធោថោកទៀតហើយធោថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលខ្ពង់ខ្ពស់បានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះมันអាចបង្វិលចិត្តលោកបានទេมันទៅចំពោះថាមន្តអាគមប៉ុណ្្នឹងទេសំបីទៅថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណបរតនត្រ័យនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែខ្ញុំឆ្កួងជាមួយប្រតនត្រ័យគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវងវែងភ្លេចភ្លាំងអំពីប្រតនត្រ័យបានมันអាចក្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេมันអាចព្រោះតែញាតដាច់សិលបានទេมันអាចព្រោះតែទ្រពដាច់សិលបានទេมันអាចព្រោះតែការពារអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេมันអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដើរចំពោះប្រតនត្រ័យនេះច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រតនត្រ័យទោះបីមានសេចក្តីប្រមាណបន្តិចបន្តួចប
បន្តិចបន្តួចមិនដល់ថ្នាក់ដាច់សិលឬក៏វង្វេងវង្វាន់ឆ្កួតលីលានោះទេនឹងអញ្ចឹងរឿងមន្តអាគមនឹងវាមានធម្មតាអញ្ចឹងប៉ុន្តែថាប្រាប់ទៅអ្នកមន្តអាគមផងរឿងស្នេហ៍រឿងស្នូកនឹងពូជនៃការឆ្កួតវង្វេងណាបងកើតជាតិណាណាទៅឆ្កួតឡប់ពីព្រោះអីឧទាហរណ៍ថាគេអត់ស្រឡាញ់យើងទេតែយើងទៅដាក់ឲ្យគេស្រឡាញ់យើងអាហ្នឹងធ្វើឲ្យគេខុសប្រក្រតីធ្វើឲ្យគេខុសធម្មតាហើយនឹងឲ្យសង្ឃឹមទៅជាតិក្រោយឆ្កួតហើយនៅទេបានធ្វើឆ្កួតហ្នឹងគ្រាន់ទៅនរកទៀតមិនដឹងម៉េចនឹងស្នេហ៍ស្នូកហ្នឹងមនុស្សមិនចម្រើនទេមើលគ្រូស្នេហ៍មិនសូវចេះមានបានអីរស់នៅដោយស្រួលអីទេមានគំនុំគុំគួនច្រើនឬប្រើអំពើអាក្រក់ហ្នឹងគេតបស្នងមកវិញមកមិនសូវបានសុខទេណាគឺអត់មានជាការផ្ដាល់សេចក្តីសុខដល់គេទេគេអត់ស្រឡាញ់យើងយើងត្រូវដឹងថាយើងខ្វះបុណ្យអញ្ចឹងទៅកុំទៅរកគ្រូស្នេហ៍គ្រូស្នូកអីនោះអើយតាយាយហ្នឹងរស់តែគ្រូស្នេហ៍ដែរហ្នឹងគាត់ពេលប្តីគាត់តែមាននេះនោះរស់តែគេដាក់កំដាក់គេក៏ថាគាត់ដាក់ប្តីគាត់ទៅណាអឺញោមអាយអ្នកខ្លះហ្នឹងមុនមកជួបអាត្មាទៅរកគ្រូស្នេហ៍ដាក់ប្តីអាយុ56ហើយហ្នឹងប្តីជួនកាលនោះគ្រូនោះដាក់ដុតក្រដាស់យន្តក្រដាស់អីនឹងដាក់ក្នុងដាំទឹកដាំអីឲ្យផឹករហូតដល់អ្នកខ្លះនឹងប្រាប់បង្កប់ឲ្យយកខោស្លីបយកទៅដាក់លើក្បាលប្តីអាក្រក់អាក្រៃមែនតើលោកខ្លះនោះដើម្បីប្រយោជន៍អីមិនព្រមបញ្យលធัวមិនព្រមបញ្យលវិធីរស់នៅអ្នកខ្លះនឹងប្តីឡើងអាយុ56ហើយទៀមលែងចង់ដាច់ហើយនៅទៅដាក់ស្នែប្តីទៀតណាទោះរអាងប់ស្អែកស្អែកហើយយកមកទៅស្អីទៀតប្រើមិនតាន់អស់ចិត្តទេអីប៉ុណ្ណឹងហើយនោះអាត្មាមិនតាន់ដែរប្រើបន្តិចផងនោះខ្វល់ហើយបានប្រើយូរយ៉ាងហើយនៅតែទៅរដាក់ស្នែទៀតចេះខ្មាស់គេប៉ុន្តែថាចរិតខ្លួនឯងជាងការមិនកែមិនធ្វើឲ្យល្អទៅរដាក់ស្នែស្នេហ៍ទេស្នេហ៍វាមិនជាស្និទ្ធទេចឹងมันមានរឿងមួយរឿងមែនតែនណាតាគាត់ប្រពន្ធឲ្យទៅទាលុយគេបញ្ជីស្នាមអីត្រីពហុអីហ្នឹងវាច្រើន4 10លានគាត់ទាមកបានតែ2 3លានអីចឹងទៅបាត់កន្លះខែយោអ្នកចម្ពាក់ហ្នឹងគ្នាវារលុយសងមិនបានលោកគាត់ទាបានតែប៉ុណ្្នឹងដល់ដល់ផ្ទះយកលុយបកលឲ្យប្រពន្ធថាឲ្យខ្លាំងខ្លាំងតាកចាស់ទៅអស់អបកលាស់ខែឲ្យអូលុយបានប៉ុណ្្នឹងហើយរស់ស៊ីស្អីអញ្ចឹងគាត់ថាឲ្យខ្លាំងគាត់និយាយសម្ដីវាមិនល្អតាគាត់ធុញគាត់ក៏ចុះមកជួបកូនគាត់កូនប្រុសគាត់នៅមុខផ្ទះគាត់និយាយមួយកូនគាត់សួរប៉ាម៉េចហ៎ឬញ៉ៃញ៉ៃអីទេណាម៉ាក់ឯងយ៉ាប់មកអញឲ្យលុយទាំងលៀននៅតែមិនត្រូវបើស្រីខាងក្រៅវិញអញឲ្យតែ10000អញបាច់តាមចិត្តគេច្បាច់គុកឲ្យអញទៀតវាមិនដាល់ថាអីអញមិនម៉ាត់ហើយក៏គាត់ដើរហួសទៅ
មកពាក្យគាត់ហ្នឹងគឺណាអាហ្នឹងគួរយកមករៀនដែរគាត់ប្រគល់ឲ្យលុយទាំងលានស្ដីជេរឲ្យគាត់វាមិនកើតដល់គាត់លើកថាស្រីស្រីក្រៅគាត់ឲ្យតែ12000គាត់ធ្វើម៉េចក៏បានណាវាហៅសបងវាគក់ច្បាច់ផងអីផងធ្វើអីក៏បានស្រួលតែចឹងទៅគាត់ដើរហួសទៅយាយនោះគាត់ចុះមកតែចុះមកជួបកូនម៉េចអើកូននោះសួរម៉េចម៉ាក់ហឹមឯងកុំកាត់តាមប៉ាឯងទៅបាត់រອບខែគ្មានបានកាយលុយកាក់ជាពាក់កកកទាគេបានបន្តិចមួយឯងកុំកាត់តាមប៉ាឯងបានកូនគេថាម៉ែឯងកុំព្រួយខ្ញុំមិនឲ្យប្រពន្ធខ្ញុំកាត់តាមម៉ែឯងអានឹងមានន័យថាម៉េចខ្ញុំស្ដាប់យល់ហ្នឹងរឿងមិនក្នុងកូពីរឿងយើងវិភាគប្តីប្រាប់ថាប្រពន្ធនឹងវាយាបឲ្យលុយទាំងលាននៅតែខុសសេខាវឲ្យតែ10000គេគក់ច្បាច់ឲ្យគាត់ទៀតអានឹងបានថាយើងកែចរិតវិញមកកុំញ៉ែតញ៉ែតពេកយើងធ្វើអីឲ្យល្អល្អទៅតែបើគេមិនព្រមល្អយើងធ្វើល្អយកខ្លួនយើងទៅទៅដាក់ស្នែស្នោកអីទៀតឯងសួរថាដាក់ស្នែប្តីខ្លួនឯងបាបទេបាបហើយយើងវាមានបាបពីមុនណាបើគេមិនស្មោះជាមួយយើងហើយយើងទៅបន្ថែមបាបថ្មីធ្វើឲ្យគេវិញទៀតទឹកតែបាបហើយហ្នឹងហ្នឹងហើយថាប្តីវាមិនកើតទេរត់ធូររត់អាទៅរត់ទៅធូរអាបានណាកុំទៅរត់លោកគ្រូថ្នាក់លោកទៀតណាអាត្មានឹងមានប្តីគេប្រច័ន2-3អ្នករហូតបានជាមិនចេះតែហ៊ានមិនហ៊ានស្និទ្ធស្នាលជាមួយនោះណាសរុបមកយាយថាអាត្មាឆ្មើងនឹងវាសំទៅនឹងឯងវាខ្លាចដែររឿងអីមិនសូវខ្លាចតែប៉ុន្តែរឿងបច្ច័យប្រច័ននឹងគ្រោះថ្នាក់ធំនឹងចឹងនឹងប៉ុណ្្នឹងផងនៅតែគេម៉ៃមានអ្នកខ្លះហ្នឹងគាត់មកស្ដាប់ធัวញឹកញឹកគាត់ដើរប្រាប់គេទៅអូនគេថាប្រពន្ធគាត់ជាប់ស្នេហ៍លោកគ្រូសានសុជាបារហើយនឹងស្នេហ៍រឿងអីមិនចេះដាក់ទេជួនកាលយាយខ្លះប្រពន្ធគេខ្លះនោះមកស្ដាប់ធัวយូរទៅប្តីធ្វើអាក្រក់ខ្លាំងពេកមាត់ខ្លាំងពេកទៅប្តីហ្នឹងខឹងអើអញយំផ្អែមដូចគ្រូឯងនេះហើយសំដែងធัวមានណាទៅទេកមកកមើមិនវាត្រូវនិយាយស្រួលចឹងណាយ៉ាងបានថាញាតិញោមទៅវិញគុំសរសើរអាត្មាមុខប្តីអីប្រយ័ត្នប្តីថាអាត្មាទៀតມັນស្រួលទេស្ដាប់ធម៌ស្ដាប់ទៅគុំសរសើរអាត្មាមុខប្តីប្រយ័ត្នតែខឹងអាត្មាអង្គុលីមីជួងសំណួរមួយទៀតអង្គុលីមីសម្រាប់មនុស្សច្រើនប៉ុន្តែដល់ចុងក្រោយសួរនឹងឮមិនច្បាស់មិនដឹងថាយ៉ាងម៉េចដែរទេទំនងជាថាសម្រាប់មនុស្សហ្នឹងក៏កោកហេតុអីបានចង់ក្រោយបានត្រាស់ដឹងអញ្ចឹងឯងមិនដឹងស្ដាប់មិនច្បាស់ឬក៏មិនទទួលបាបហ្នឹងរឿងនេះគឺត្រូវសិក្សាឲ្យវែងឆ្ងាយជារឿងពិតបើរឿងគេលើកមកដើម្បីបោកប្រឆោតគេមិនលើកទេរឿងហ្នឹងនោះប៉ុន្តែរឿងពិតយ៉ាងណាព្រះសម្មាសម្ពុទ្ធមិនដែលលាក់ឡើយ
ណាព្រះសម្មាសម្ពុទ្ធមិនដែលលាក់ឡើយអញ្ចឹងយើងត្រូវលើកពីកម្មដែលមិនអាចរួចខ្លួនបានមាន5ទី1សម្លាប់មេដាទី2សម្លាប់បិតាទី3សម្លាប់ព្រះអរហន្តទី4ញ៉ាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងទី5បំបែកសង្ឃនិងអនន្តរីកម្មទាំងអស់អនន្តរីកម្មមានន័យថាជាកម្មដែលមិនមានកម្មណាជ្រៀតបៀតមកកាត់ផ្តាច់បានទេអនន្តរីកម្មនឹងចឹងអត់ដូចជារឿងប្របាទអជាតសតោចឹងលោកអត់បានសម្លាប់ច្រើនដោយអង្គុលិមាលទេតែលោកសម្លាប់ម្នាក់ចំណ៎ណាគឺចំឪពុកបង្កើតរបស់ខ្លួនឯងហើយធ្វើបុណ្យក្នុងភាពជាក្រហស្នឹងច្រើនជាងអង្គុលិមាលឆ្ងាយណាស់ធ្វើជាមួយព្រះសម្មាសម្ពុទ្ធផងធ្វើឧបធម្មព្រះអរហន្តរាប់រយអង្គធ្វើសង្គីយនីអស់រយៈកាល3ខែផងទ្របនៅក្នុងព្រះជាឃ្លាំងជញ្ជូនឡើងស្បើយអស់ដើម្បីឧបធម្មសុទ្ធតែព្រះអរហន្តក៏ប៉ុន្តែមិនអាចរួចពីនរោបានមិនអាចសម្រេចគុណធម៌បានកម្មនេះជាកម្មរារាំងទាំងមគ្គផលទាំងកម្មជាកម្មទាំងជាកម្មរារាំងកំណត់សួរផងសួរថាប្រសិនបើលើកមកដើម្បីបោកបញ្ឆោតមនុស្សមិនគួរលើកទេរឿងនេះព្រោះនាំឲ្យមនុស្សបាក់ទឹកចិត្តក្នុងការធ្វើល្អរហូតដល់តែប៉ុណ្ណេះលោកសម្ដែងថាទោះបីជាអជាតសតោនោះបានធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធរាប់កោតអង្គរាប់អសង្ខ័យអង្គមិនចាំបាច់ថាព្រះពុទ្ធមួយអង្គទេព្រះពុទ្ធរាប់អសង្ខ័យអង្គដែលគង់ទម្រាបគ្នាតាំងពីឋានមនុស្សរហូតដល់ឋានតាវតឹងហើយនាំប្របាទអជាសតោនឹងដាក់បាទប្រគេនគ្រប់ប្រពុតទាំងអស់ឲ្យសុំរំដោះកម្មពីនឹងក៏មិនរួចឡើយនេះនេះជាការពិតការពិតមិនវិញចឹងមិនវិញចឹងអញ្ចឹងអង្គុលិមាមិនវិញចឹងហើយរឿងនោះវាគ្រាន់តែជារឿងពិតវាអញ្ចឹងឯងណាពីព្រោះមនុស្សដែលកត់សម្លាប់ទី1ពាក់ព័ន្ធនឹងកម្មពីវិរិយពីពពជាតិមកអ្នកទាំងអស់គ្នានឹងសិតតែធ្លាប់បៀតបៀនកត់ធ្លាប់សម្លាប់កត់ពីមុនមកឃើញទេហើយបើយើងគិតស៊ីសងវិញវាសមស្មើសម្លាប់ម្ដងម្នាក់ក៏ប៉ុន្តែបាបវាអត់មានរឿងស្មើរឿងឈ្នះរឿងចាញ់ទេក៏ប៉ុន្តែនៅក្នុងហ្នឹងដែលមិនអាចឲ្យអង្គុលិមាលមិនបានសម្រេចមគ្គផលសំទោសមិនអាចហាមមិនឲ្យសម្រេចមគ្គផលឬថាមិនអាចឲ្យកត់ធ្លាក់នរកមកពីកត្តាច្រើនយ៉ាងទី1គឺជួបព្រះសម្មាសម្ពុទ្ធបើមិនជួបព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ទេគ្មានអ្វីហាមប្រាមមិនឲ្យធ្លាក់នរកបានទេទី2ដោយសារអង្គុលិមាលសន្សំបារមី100000កាប់មកហើយឃើញទេ100000កាប់ហើយមិនមែនល្អបន្តិចពេលបួសនឹងទេ100000ផែនដីមកហើយសេចក្តីល្អគាត់នឹងមានន័យថា100000ផែនដីមកហើយបើប្រៀបបាបសម្រាប់គេប៉ុណ្ណឹងដូចជាយោធូលីមកក្របទៅប្រៀបជាមួយនឹងផែនដីទាំងមូលអញ្ចឹង
ក៏ប៉ុន្តែយើងគ្រាន់តែសិក្សាប្រវត្តិលោកបន្តិចប៉ុណ្ណឹងឃើញតែសេចក្តីអាក្រក់របស់លោកតែសេចក្តីល្អរបស់លោកនោះមួយសែនផែនដីមកហើយនៅណាទៅគណនីអស់សេចក្តីល្អរបស់លោកទី3ម្យ៉ាងទៀតគាត់មិនទាន់បានធ្វើកម្មណាមួយដែលរារាំងមគ្គផលឃើញទេមិនបានសម្លាប់ឪពុកមិនបានសម្លាប់ម្ដាយមិនបានបំបាយសង្ឃមិនបានញ៉ាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងស្អីទៀតមិនបានសម្លាប់ព្រះអរហន្តអនន្តរយកម្មទាំង5ហ្នឹងអត់បានធ្វើត្រង់តែបន្តិចទៀតទេពួកពេលនោះរៀបសម្លាប់ម្ដាយហើយត្រង់តែបន្តិចទៀតដាក់ម្ដាយទៅមកកបិតមកគឺចប់នឹងចឹងដូច្នេះប្រសិនបើយើងសម្លឹងទៅមើលកម្មប៉ុណ្ណឹងយើងថាមិនគួរឡើយមិនគួរឡើយនឹងសម្រាប់យើងមើលឃើញតែពេលមកផ្លេតប៉ុណ្្នឹងឯងយើងវិនិច្ឆ័យតែទៅលើអ្វីដែលយើងពិចារណាបានមកផ្លេតមកផ្លេតប៉ុណ្្នឹងឯងប៉ុន្តែខ្សែជីវិតរបស់សត្វលោកនេះសង្សារវដ្តវែងឆ្ងាយសង្សារវដ្តវែងឆ្ងាយអាត្មាឧទាហរណ៍មនុស្សម្នាក់ធ្លាប់ធ្វើជាមេកងពលពតសម្លាប់មនុស្សអស់ច្រើនមិនតាន់ស្លាប់អស់ទេណាអ្នកសម្លាប់មនុស្សអស់ច្រើនសម័យពលពតណាមិនតាន់ស្លាប់អស់ទេអ្នកខ្លាំងក៏កំពុងមកធ្វើបន់ជាមួយយើងអ្នកខ្លះក៏កំពុងតែស្ដាប់អាត្មាទេសនឹងផងគាត់នឹកឃើញរឿងគាត់ផងម្ដងក៏ប៉ុន្តែគាត់បដូរស្រុកបដូរកន្លែងគាត់សាងល្អសាងល្អយើងក៏ស្រឡាញ់គាត់ថឹងតាំងស្គាល់គាត់មកគាត់ជាមនុស្សល្អយើងមិនដែលដឹងថាគាត់អាក្រក់ទេប្រសិនបើយើងស្គាល់ថាគាត់ហ្នឹងឯងអ្នកសម្លាប់បងប្អូនយើងមកពូជពីមុនមកសុទ្ធតែយើងទទួលយកបានទេសេចក្តីល្អដែលគាត់ធ្វើលើហ្នឹងទទួលយកមិនបានទេប៉ុន្តែគ្រាន់តែយើងមិនបានដឹងអា4 10ឆ្នាំ20ឆ្នាំមុន30ឆ្នាំមុនដែលគាត់ធ្វើអាក្រក់នោះគាត់លាក់បាំងបាត់ណាយើងក៏ទទួលស្គាល់គាត់ថាគាត់ល្អឃើញទេនឹងផ្លែក្រណលើកឧទាហរណ៍ប្រៀបធៀបម្យ៉ាងទៀតមនុស្សដែលធ្វើល្អមួយជីវិតមកហើយធ្វើល្អច្រើនណាស់ប៉ុន្តែមកជួបយើងម្ដងគាត់ហ្នឹងក៏ធ្វើសេចក្តីអាក្រក់ដល់យើងតែម្ដងយើងក៏ខឹងគាត់ណាស់គាត់នេះអាក្រក់ឆ្លើយដើរមើលមុខអញដើរគៀសអញខឹងទៅមកខឹងយកមែនទេគាត់ក៏ដើរប៉ះបន្តិចអីទៅហោះប៉ុន្តែបើយើងស្គាល់ប្រវត្តិគាត់ពីដើមថាគាត់ជាមនុស្សល្អជួយសង្គមច្រើនសេចក្តីអាក្រក់បន្តិចហ្នឹងមិនគួរលុបបោះគាត់ឯងព្រោះប្រសិនបើដាស់តឿនគាត់គាត់អាចកែខ្លួនបានអញ្ចឹងគាត់អាចកែខ្លួនបានអ្នកធ្វើល្អយូរយ៉ាងហើយក៏មកធ្វើសេចក្តីអាក្រក់អញ្ចឹងអញ្ចឹងបើគាត់កែខ្លួនវិញសេចក្តីល្អនោះជាប់មកទៀតអាក្រក់មកផ្លេតហ្នឹងត្រូវវិនិច្ឆ័យបាត់បង់ទៅវិញដូចអង្គុលីមៀលហ្នឹងមិនមែនដោយសារតែជួបព្រះសម្មាសម្ពុទ្ធទេមិនហេតុតែប៉ុណ្្នឹងចឹងបានថាត្រូវលើកហេតុច្រើនយ៉ាងកត្តាសំខាន់បំផុតរបស់អង្គុលីមៀលគឺការភ្ញាក់ខ្លួនណាគឺការភ្ញាក់ខ្លួនបូកផ្សំជាមួយនឹងបារមី100000កាប់មកបូកផ្សំជាមួយនឹងជួបសប្បុរសដូចជាព្រះសម្មាសម្ពុទ្ធកត្តាច្រើនយ៉ាងចឹងណានឹងចឹងបូកផ្សំនឹងគាត់មិនតាន់បានធ្វើកម្មដែលរារាំង
តែប្រសិនបើគាត់មិនមានហេតុណាមួយគ្រប់គ្រាន់ក្នុងហេតុទាំង4ហ្នឹងទី1មិនមានបុណ្យគ្រប់អាសានកាប់ទី2មិនមានបានជួបព្រះសម្មាសម្ពុទ្ធទី3ធ្វើកម្មដែលមិនអាចគួរឲ្យត្រាស់ដឹងបានដូចជាអនន្តរកម្មហ្នឹងទី4មិនបានជួបព្រះសម្មាសម្ពុទ្ធគឺមិនអាចគេចផុតទេឥឡូវឧទាហរណ៍ថាមានហេតុតែ3អញ្ចឹងបានថាយើងទៅធ្វើតាមអង្គុលិមាក៏មិនបានដែរឧទាហរណ៍ថាយើងទាំងអស់គ្នាសម្រាប់មនុស្សច្រើនឥឡូវទៅជួបព្រះសម្មាសម្ពុទ្ធនឹងបានសម្រេចធម៌គុំសង្ឃឹមពីព្រោះវាហេតុខ្វះហេតុមួយប្រសិនបើបុណ្យរបស់យើងមិនតាន់គ្រប់មួយសែនកាប់ទេជួបព្រះសម្មាសម្ពុទ្ធទោះបីជាភ្ញាក់ខ្លួនក៏ដោយទោះបីជាបានស្ដាប់ភ្ញាក់ខ្លួនក៏ដោយភ្ញាក់ខ្លួនពេលហ្នឹងមិនធ្វើបាបពេលហ្នឹងឬថាអាចរួចពីបាបកម្មខ្លះខ្លះសំទោសមិនរួចទេគឺថាមានកម្មដតីហ្នឹងមានជាកុសលហ្នឹងចូលមកកាត់ផ្ដាច់ឬក៏ចូលមករៀបរៀងអកុសលឲ្យគាត់ទៅកាត់ឋានសួគ៌ក៏ពិតមែនប៉ុន្តែមិនមែនឈប់ទេណានៅពេលដែលអស់អំណាចបុណ្យហ្នឹងចុះពីទេវតាមកវិញត្រូវទៅធ្លាក់នរកវិញដដែលគេព្យួរទោសទុកឧទាហរណ៍ដូចជានៅប្រទេសលោកអ្នកលោកខាងលិចឬក៏ប្រទេសអាមេរិកអីចឹងក្មេងដែលសម្រាប់មនុស្សក្រោមអាយុ16ឬក៏អាយុដែលគេឲ្យរៀនហ្នឹងគេអត់ទាន់ចាប់បញ្ចូលគុកទេគេឲ្យទៅរៀនសិនតែគេព្យួរទោសទុកនៅពេលដែលរៀនចប់ពេលណាល្មមពេញវិញគេចាប់ដាក់គុកអញ្ចឹងប្រសិនបើគាត់មិនបានសម្រេចសោតាទេពូជដែលឲ្យបដិសន្ធិនៅក្នុងអបាយភូមិនោះមិនតន់អស់ទេទោះបីជាគាត់ជួបព្រះសម្មាសម្ពុទ្ធទៅកឋានសួគ៌ក៏ដោយអស់អំណាចបុណ្យពេលណាគឺត្រូវតែជាប់ទោសធ្លាក់មកនរកវិញដដែលអញ្ចឹងហើយបានជាកម្មយើងសិក្សាទៅមានច្រើនប្រភេទមិនអាចនិយាយទៅធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មួយម៉ាត់ជាប់ប៉ុណ្្នឹងដោយមិនយល់ពីហេតុផលនោះទេកម្មវាមានឧបបៃលកកម្មវាមានឧបធម្មកកម្មវាមានឧបខេតកកម្មសោតាបត្យមគ្គនេះគឺជាឧបខេតកកម្មកំចាត់បងនៅវិបាកក្នុងអបាយភូមិឃើញទេមានតិធោទេដែលកើតឡើងមានតិធោទេដែលតាំងនៅមានតិធោទេដែលរលត់អញ្ចឹងបើនិយាយទៅដល់កម្មហើយអត់មានអង្គុលិមៀលទេបើនិយាយទៅដល់ហេតុផលហើយគឺមានហេតុតែនឹងតែហេតុនឹងផលតែប៉ុណ្ណោះអត់មានបុគ្គលណាទាំងអស់ខ្សែជីវិតនេះមានតែហេតុនឹងផលតែប៉ុណ្ណោះយេធម្មេហេតុបពវេទេសង្ហេតុំតថាគតោធัวទាំងឡាយកើតពីហេតុកាលណាជាប់នឹងបុគ្គលយើងវិនិច្ឆ័យទៅដល់ឬគល់មិនបានទេអញ្ចឹងបានជាធัวមានបញ្ញត្តិនិងបរមត្តប៉ុណ្ណឹងចុះទុកឲ្យម្ចាស់សំណួរពិចារណាតទៅទៀតមកហើយញោមម្នាក់សាកសួរថាអ្នកយកកូនគេមកចិញ្ចឹមឪពុកម្ដាយចិញ្ចឹមហើយនឹងឪពុកម្ដាយបង្កើតដែលមិនបានចិញ្ចឹមនឹងណាគុណធំជាងរឿងពាក្យថាធំតូចនឹងព្រះសម្មាសម្ពុទ្ធដូចជាមិនដែលសំដែងអីទេបោះណាគុណធំបើនិយាយពីគុណច្រើនណាគុណធំធេងហ្នឹងក៏និយាយដែរមហាគុណោបការៈប៉ុន្តែឲ្យប្រៀបធៀបគ្នានេះគុណធំគុណតូចជាងហ្នឹងដូចជាមិនដឹងថាប្រៀបដើម្បីអ្វីផងកាលណាប្រៀបទៅវានាំឲ្យតែមនុស្សអន់ចិត្ត
ប្រៀបទៅអត់បានសុបាយចិត្តទេកាលណាយើងប្រៀបទៅអាចថាឲ្យកូននឹងកើតទៅជាការរំលគុណកើតទៅជាការខឹងតែជាកិច្ចដ៏ចម្រើនគឺការសិក្សាអំពីគុណដែលគួរដឹងដែលគួរដឹងណាគួរដឹងអញ្ចឹងយើងដឹងទាំងពីរទៅណាបើក្នុងលក្ខណៈកូនដែលកើតមកឪពុកម្ដាយមិនបានចិញ្ចឹមស្រាប់តែអ្នកដតីនឹងយកទៅចិញ្ចឹមប៉ុន្តែកាលណាយើងមិនសិក្សាហេតុផលទេយើងខឹងម្ដាយឪពុកកើតនឹងយើងខឹងអត់ចិញ្ចឹមយើងយើងមានសិទ្ធិអីទៅខឹងគាត់យើងមានសិទ្ធិអីទៅខឹងគាត់បាទអានេះឧទាហរណ៍ចេះដំបូងឡើយយើងជាអ្នកជាដុំឈើមួយដុំហើយមានព្រាមពីរអ្នកម្នាក់គាត់ជប់យើងឲ្យខ្លាចជាមនុស្សតែក៏អត់បានចាំទេហើយម្នាក់ទៀតបន្ទាប់ពីម្នាក់ដែលជប់យើងឲ្យចេញជាមនុស្សហើយគាត់យកទៅចិញ្ចឹមឥឡូវអ្នកទាំងពីរហ្នឹងសួរថាយើងគួរខឹងណ៎ណាថាអត់គួរខឹងម្នាក់មានគុណក្នុងការជប់យើងឲ្យបានជាមនុស្សម្នាក់ទៀតមានគុណក្នុងការថែរក្សាយ៉ាងណាមិញឪពុកម្ដាយអញ្ចឹងឪពុកម្ដាយចាំក៏ដោយឪពុកម្ដាយបង្កើតក៏ដោយម្នាក់យើងចាត់ទុកថាមានគុណក្នុងការបង្កើតប្រសិនបើគាត់មិនបង្កើតគាត់ពលូតយើងចោលទៅអាហ្នឹងមានគុណអីតែតែគាត់ទុកឲ្យយើងរស់ហ្នឹងក៏ចាត់ទុកថាជាគុណណាគាត់ទុកឲ្យយើងរស់ទុកជីវិតឲ្យតែគ្រាន់តែមិនបានចិញ្ចឹមនេះគ្រាន់តែមិនបានចាំតែប៉ុណ្ណោះតែតាមពិតដែលយើងខឹងម៉ែឪមិនចិញ្ចឹមហ្នឹងមកពីយើងចង់បានលើសពីអ្វីដែលគាត់ផ្ដល់ឲ្យមនុស្សយើងដែលខឹងគេមកពីចង់បានលើសពីអ្វីដែលគេផ្ដល់ឲ្យហើយរឿងដែលកើតមកត្រូវគេមិនចិញ្ចឹមអីហ្នឹងយើងពិចារណាឥឡូវហ្នឹងយើងគ្រាន់តែថាឪពុកម្ដាយគ្មានព្រមវិហារធម៌មិនមានទំនួលខុសត្រូវអីត្រូវរឿងហ្នឹងវាអញ្ចឹងហើយបើកើតកូនមិនចិញ្ចឹមពីព្រោះកតបកិច្ចរបស់ឪពុកម្ដាយជាទូនាទីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីព្រមវិហារត្រូវចិញ្ចឹមកូនថែតមកូនមិនឲ្យធ្វើអាក្រក់ឲ្យធ្វើល្អឲ្យកូនសិក្សារៀនសូត្រនេះឲ្យកូនមានគូសកលចែកទ្រព្យសម្បត្តិឲ្យកូននេះឯងគឺជាសិក្ខាបទជាទូនាទីរបស់ឪពុកម្ដាយក៏ប៉ុន្តែឪពុកម្ដាយហ្នឹងស្រាប់តែមិនបានធ្វើទូនាទីហ្នឹងសួរថាឪពុកម្ដាយហ្នឹងដើរទូនាទីហ្នឹងត្រូវទេថាមិនត្រូវទេសម្រាប់គាត់អត់ត្រូវឡើយខ្វះទូនាទីហើយនេះបើសិនបើគាត់នៅគ្រប់គ្រងផ្ទះតែបើគាត់ទៅបួសអាហ្នឹងវាជាការងារអ្នកបួសផ្សេងទៀតដាច់អាឡ័យពីផ្ទះអានឹងវាជារឿងផ្សេងមួយទៀតក៏ប៉ុន្តែបើនៅគ្រប់គ្រងផ្ទះគឺត្រូវតែមានកតបកិច្ចមានទូនាទីថែរក្សាកូនសតិរសន្តោសការសង្គ្រោះដល់បងនឹងភរិយាចាលើបើគាត់មិនចិញ្ចឹមវាមិនថាគាត់ដើរធូខុសទូនាទីរបស់គាត់ហើយក៏ប៉ុន្តែគួរខឹងទេថាខឹងវាមិនដែលល្អទេខឹងមិនដែលល្អឡើយតាមពិតប្រសិនបើយើងនៅក្នុងស្ថានភាពបែបហ្នឹងយើងតូចចិត្តអន់ចិត្តតែបើយើងចេះប្រើពាក្យតូចចិត្តអន់ចិត្តហ្នឹងមកជាមេរៀនរបស់យើងគឺល្អមែនទែនអាត្មាលើកឧទាហរណ៍ដូចជាញោមប្រុសបង្កើតរបស់ខ្ញុំព្រះករុណាអាត្មាភាពគាត់កើតនៅក្នុងត្រកូលអ្នកស្រែចម្ការឪពុកគាត់កាចមាត់លឺគាត់ជេកូននេះយើងការជេ
មុខគេមុខឯងតែមានស្រីស្រីមកគាត់ទៅតែពេញកំឡោះអីចឹងទៅគាត់មាត់លឺលឺគាត់ខ្សឹបពុកបើស្រីអីចាំស្ងាត់ស្ងាត់គេទៅវិញចាំស្ដីបើនៅមុខគេកុំនិយាយមកអូគាត់ស្កាន់តែស្រែកខ្លាំងឡើងគាត់ជេរខ្លាំងឡើងសួរថានឹងជាការធ្វើត្រូវទេរបស់ឪពុកនឹងមិនត្រូវទេប៉ុន្តែការតាំងចិត្តរបស់ញោមប្រុសអាត្មាគាត់តាំងចិត្តយ៉ាងម៉េចគាត់ថានៅពេលដែលកូនអញកើតមកអញមានកូនប្រពន្ធអញមិនជេរមុខគេជាដាច់ខាតមានរឿងសុខចិត្តណែនាំស្ងាត់មិនធ្វើអញ្ចឹងទេនេះខ្សែជីវិតអ្នកខ្លះបើជួបប្រទះអញ្ចឹងអាចកែប្រែត្រឹមយើងនឹងទេមកឥឡូវអញកើតមកឪពុកម្ដាយមិនទទួលស្គាល់កំសត់ណាដូច្នេះកូនរបស់អញអញត្រូវតែថែរក្សាឲ្យល្អដល់ភាពកក់ក្ដៅឲ្យគេនេះឯងទៅជាមនុស្សចេះបើយើងតបតែការខឹងបានប្រយោជន៍អីបានប្រយោជន៍អីបន្ថែមតែភាពរមិលគុណនោះហ្នឹងហើយហើយយើងគិតថាយើងត្រឹមត្រូវទៀតអាត្មាលើកឧទាហរណ៍មួយទៀតឧទាហរណ៍ថាយើងសុំឪពុកម្ដាយ10ដុល្លារឪពុកម្ដាយគាត់មានតែ5ដុល្លារគាត់មានប៉ុណ្្នឹងមែនគាត់ឲ្យបានប៉ុណ្្នឹងកូនខ្លះមិនអរគុណទេណាខឹងសុំ10ឲ្យតែ5សុទ្ធតែ5ហ្នឹងជាគុណទេជាគុណប៉ុន្តែវាក្រន់តែមិនគ្រប់អ្វីដែលយើងចង់បានតែប៉ុណ្ណោះឃើញទេឥឡូវឪពុកម្ដាយបង្កើតហ្នឹងអញ្ចឹងគាត់បង្កើតគាត់មានត្រឹមតែបង្កើតបានតែពាក់កណ្ដាលទេតែចិញ្ចឹមគាត់អត់បានចិញ្ចឹមមិនបានយើងខឹងមកពីយើងត្រូវការឲ្យគាត់ចិញ្ចឹមតាមពិតការខឹងមកពីសេចក្តីត្រូវការរបស់យើងតែប៉ុណ្ណោះមានន័យថាមកពីឪពុកម្ដាយផ្ដល់ឲ្យយើងមិនពេញតម្រូវការរបស់យើងនឹងអញ្ចឹងហើយបើយើងសិក្សាធម៌អាបន្តិចទៅទៀតទៅយើងកាន់តែសង្វេគកាន់តែសង្វេគហេតុអីយើងត្រូវសួរខ្លួនយើងថាហេតុអីបានថាសូមបីតែឪពុកម្ដាយមិនត្រូវការអញមិនចិញ្ចឹមអញតើអញខុសអីកើតមកសម្រាប់ឥឡូវហ្នឹងមិនខុសទេតែអ្នកអាចខុសពីមុនឧទាហរណ៍ដូចជារឿងខោសកសិទ្ធិអញ្ចឹងការដែលគាត់នៅពីអ្នកប្តីប្រពន្ធពីជាតិមុនគាត់ពីអ្នកប្តីប្រពន្ធភៀសខ្លួនពីស្រុកមួយដែលកើតរោគនៅពេលដែលដើរផ្លូវឆ្ងាយបីកូនផងដើរផងវាលំបាកអត់ទឹកឃ្លានបាយក៏ប្រាប់ប្រពន្ធម៉ែវាទុកកូននឹងចោលទៅបើយើងយកទៅយើងហត់ណាស់នឹងស្លាប់ទាំងអស់គ្នាយើងដើរតែខ្លួនពីរនាក់នឹងឲ្យរួចទៅទុកកូនចោលទៅឲ្យតែយើងទៅបានជីវភាពសមរម្យយើងនឹងអាចមានកូនទៀតតែទឹកចិត្តម្ដាយមិនអាចដាច់បានបីម្ដងម្នាក់ដល់ទៅពេលដល់វិញខ្លួនឯងបីដើរក្រោយប្រពន្ធលបដាក់ក្រោមស្លឹកឈើបាត់ទៅហើយក៏ដើរទៅឆ្ងាយទៅឆ្ងាយទៅប្រពន្ធសួរថាឯណាកូនថាកូនបោះចោលបាត់ប៉ុននឹងក៏យំចឹងទៅប៉ុន្តែរករមឃើញកូនស្លាប់បាត់ហើយមកដល់ផ្ទះកដំ21សុំគេជ្រកកោនគេឲ្យបាយឆ្អែតហើយដល់បាយដាក់មកមាន2ចំណែកប្តីមិនផងប្រពន្ធផងប្រពន្ធឃើញប្តីហូបបានចឹងទៅខ្លួនឯងមិនសូវហូបទេដាក់ឲ្យប្តីប្តីដាក់តែមែនទេវាប៉េះប៉េះវាចាក់ច្រាស់ទៅវាក្ពះដែលអត់អាហារជាងមួយអាទិត្យមកហើយនឹងវាកិនមិនបានដេកប្រដេតនៅលើក្រែនឹងឃើញគេដាក់ឆ្កែដាក់បាយឲ្យឆ្កែញីស៊ីឆ្កែហ្នឹងវាទៅទៅដោយឈ្មោល
ក៏គិតថាអញមនុស្សរបាយឆ្ងាញ់ប្រហែលឆ្កែគេមិនបានជាប់ចិត្តនឹងឆ្កែហ្នឹងទៅងាប់ទៅបដិសន្ធិក្នុងពោះឆ្កែហ្នឹងណាដល់អញ្ចឹងទៅកើតមកជាឆ្កែឈ្មោលទៀតប៉ុន្តែឆ្លាតម្ចាស់នឹងពង្វឹកបានម្ចាស់ជ្រះថ្លាជាមួយព្រះបជាកពុទ្ធឲ្យទៅទៅពេលណាទៅជាមួយហើយស្រឡាញ់ព្រះបជាកពុទ្ធដោយសារព្រះបជាកពុទ្ធបានទាំងហានមកចេះតែឲ្យម្ដុំទៅវាស្រឡាញ់កាសិតីស្រឡាញ់ហើយគោរពទៀតហើយពង្វឹកបានហើយនៅពេលមួយក៏ដុំពីមិនអាចទៅនិមន្តព្រះបជាកពុទ្ធបានដោយខ្លួនឯងក៏ឲ្យឆ្កែនឹងប៉ុន្តែប្រាប់ព្រះបជាកពុទ្ធស្រេចឲ្យថាបើឃើញឆ្កែនឹងមកលោកម្ចាស់និមន្តទៅនឹងបើខ្ញុំកណាលវលព្រះបជាកពុទ្ធពេលឃើញឆ្កែនឹងទៅក៏និមន្តទៅមកដល់បែកផ្លូវជា2មួយទៅផ្ទះមួយទៅក្រុងព្រះបជាកពុទ្ធក៏ដើរផ្លូវខុសឆ្កែនឹងក៏ទៅទាញរត់ទៅពាំងពីមុខព្រះបជាកពុទ្ធក៏ទីឲ្យដើរទៅទៀតបាំងពីរបីដងនៅតែមិនព្រមមកផ្លូវនេះវិញទៅខំទាញជីវរពីក្រោយខំទាញអញ្ចឹងព្រះបជាកពុទ្ធក៏ហោះឡើងទៅលើបាត់ទៅឆ្កែនឹងអាឡ័យព្រះបជាកពុទ្ធស្រែកដល់តែស្លាប់ទៅស្លាប់ទៅទៅកើតក្នុងបដិសន្ធិក្នុងតាវតឹងឈ្មោះខោសៈទេវបុត្រកណ្ដាខ្សឹបឬ60យោជសំលេងស្រែកនោះឯងកាលនៅជាឆ្កែសោយសុខសម្បត្តិនៅនឹងរហូតមកដល់សម័យព្រះសម្មាសម្ពុទ្ធនេះយើងអស់បុណ្យពីនឹងមកបន្ទន់នឹងវាមិនតន់អស់មែនទេព្រោះជ្រះខ្លាចំព្រះបជាកពុទ្ធមកកើតតណាមិនកើតមកកើតក្នុងត្រកូលស្រីបេស្យាចាណានាអ្នកបញ្ជាមកគឺកម្មកម្មពីកាលណាថាកម្មពីកាលបោះបុកបោះកូនចោលចុះវាមិនព្រមឲ្យអាចិត្តបន្ទប់នឹងថាពេលនឹងបន់ច្រើនវាតាមឲ្យផលមិនតន់កើតទេអញ្ចឹងបាបកម្មទាំងឡាយអត់មានបាត់ទេណាញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែពេលមានបុណ្យពេលមានបុណ្យបុណ្យឲ្យសិនទៅតែបុណ្យបាក់ស្លាប់បាបកញ្ញៃវិញហើយខ្សែជីវិតហ្នឹងអញ្ចឹងដូចរឿងអង្គុលីមៀលអញ្ចឹងណាមិញអញ្ចឹងមកលើកមិញរឿងហ្នឹងក៏វាស្តៀងគ្នាមិនខុសគ្នាម៉ែណាឲ្យទៅចែកពិចារណាមានរឿងអីឆ្ងល់ទេអឺកាលទីឆ្កែក៏បាបកាលដែលបោះកូនចោលនោះអត់តន់ឲ្យផលញ៉េអមកកើតជាឆ្កែជ្រះថ្លាជាមួយព្រះបជាកពុទ្ធបាបនឹងអត់តន់ឲ្យផលទៀតឲ្យទៅកើតទេវតាមានស្រីស្នំស្រីអូកកកដីរាប់ពាន់អស់ពីនឹងមកទៅកើតឯណាមិនកើតមកកើតក្នុងត្រកូលស្រីពេស្យាសួរថាបុណ្យពីទេវតានឹងបញ្ជាឲ្យកើតព្រំណាបញ្ជាឲ្យកើតព្រះណាបញ្ជាឲ្យកើតថាកម្មដែលការបោះកូនចោលពីជាតិមុនប្រហែលជាតិមុនវាតម្រូវឲ្យមកកើតក្នុងត្រកូលស្រីពេស្យាហើយស្រីពេស្យាពេលនោះត្រកូលគេយ៉ាងម៉េចគឺគេយកតែកូនស្រីទេដើម្បីបន្តវេនគេតទៅទៀតបើកូនប្រុសគឺត្រូវតែបោះចោលឃើញទេអញ្ចឹងយើងបន្តទៅស្រីពេស្យានឹងមិនបានទេស្រីនឹងអត់បានហៅយើងមកទេណាយើងតែវ៉ែមកដោយសារកម្មនោះគឺបញ្ជូនមកឲ្យកើតនោះយកទៅបោះចោលយកទៅបោះចោលផ្លូវអតេះបោះចោលលើ6 7ដងរឿងហ្នឹងច្រើនប៉ុន្តែដល់មកអាត្មាក្រណបជាបន្តិចបញ្ជាក់ដើម្បីកុំឲ្យអ្នកដែលថាឪពុកម្ដាយមិនបានចាំឪពុកម្ដាយបោះចោលហ្នឹងកុំខឹងព្រឹមម៉ែឪយើងគូខឹងខ្លួនយើងពីជាតិមុនយើងធ្វើអញ្ចឹងដាក់គេណាមិនដឹងតែយើងបោះចោលនោះអញ្ចឹងវាតម្រូវឲ្យយើងមកជួបឪម៉ែដែលចិត្តអាក្រក់អញ្ចឹងរឿងយើងនឹងឯងសាងដល់ខ្លួនឯង
បើយើងត្រឹមខឹងត្រឹមតែម៉ែអ៊ំមានតែគ្មានយល់អីសោះតែហ្មងជាមនុស្សអាក្រក់តដែលហ្នឹងយើងអត់បានយល់ពូជដើមរបស់យើងឥឡូវស្មានលើករឿងហ្នឹងជាឧទាហរណ៍ស្រាប់ហើយតាមពិតមនុស្សមិនសន្តិគមមិនទៅកោតជាមួយមនុស្សដែលចិត្តល្អមិនសន្តិគមមិនទៅកោតជាមួយមិនក៏តែវាយមកកោតជាមួយស្រីពេជ្រាហ្នឹងអាហ្នឹងលោកបញ្ជាក់ច្បាស់ហើយកម្មដែលកាលរបស់កូនចៅដើរពីអ្នកប្រពន្ធអោដំណើរជីវិតគាត់នឹងទៀតបន់អត់តន់អស់ហើយបន់ក៏នៅដែរប៉ុនបន់ផ្សេងបាបសឹងដល់ទៅយកទៅបោះចោលនៅអាតែកណ្ដាលផ្លូវអទេសដោយគឺគិតថាអើនៅធុងសម្រាមអីចឹងឃើញសัตว์មករោមអីបន្តបន្តទៅទៀតអាត្មានិយាយទៅវាច្រឡំមុខក្រោយប៉ុន្តែឧទាហរណ៍អាត្មាថាឧទាហរណ៍ចំណុចខ្លះព្រោះសម័យនោះសិទ្ធិនឹងបានរកគ្រូទេថាកូនណាកើតថ្ងៃហ្នឹងមិនបានជាសិទ្ធិយើងគាត់ដើរសើបក្នុងនគរហ្នឹងឲ្យតែមានកូនកើតថ្ងៃហ្នឹងគាត់ត្រូវសម្លាប់ចោលអស់ទុកតកូនគាត់ដូចជាគេយកទៅដាក់ចោលនៅផ្លូវអទេសអញ្ចឹងយប់ល្ងឹតឈឹងស្រាប់តកូនដើរទៅអត់ដើរទៅមុខវៃមិនក៏អត់ដើរទៅមុខទៅចុះទៅមើលស្អីនៅពីមុខឃើញកូនងាយកមកអញ្ចឹងយកមកអញ្ចឹងសិថៃលឺថាគេយកទៅអញ្ចឹងឲ្យគេទៅលួសមកយកទៅសម្លាប់ទៀតទៅដាក់ឲ្យសัตว์ស៊ីឲ្យសัตว์ចិចកស៊ីអីចឹងទៅប៉ិនដាក់ទៅសัตว์អត់ស៊ីដាក់ឲ្យវងគោជន់មានអាគោធំជាងគេនោះមកឈោជ្រាមពីលើអត់ឲ្យគោជន់សួរថាដែលគេបោះចោលនឹងដោយសារអីបោះចោលច្រើនដងហ្នឹងណាដោយសារអីថាដោយសារបោះកូនចោលហើយចុះដែលចេះតែមានសัตว์ការពារនៅនេះនៅនោះការពារដោយសារអីគឺដោយសារការដែលកើតជាឆ្កែហ្នឹងទៅណាមកណាពេលនិមន្តព្រះវិជ័យកពុទ្ធទៅចេះតែព្រុសដេញសัตว์ការពារព្រះវិជ័យកពុទ្ធឃើញទេឬនៅវិញអញ្ចឹងខ្សែជីវិតនោះអញ្ចឹងគេកំងមកអស់ហើយមានមួយរឿងអីមិនតូចចិត្តឯឡើយហ្នឹងពេលវេលាដល់ប៉ុណ្ណឹងហើយសំណួររឿងភាសតោវត្តហ្នឹងមិនតាន់បានបកទេឯកណ្ណសរុបសំណួរវិញនឹងថាមិនបាច់ថ្លឹងទេប៉ុណ្ណាបើយើងដឹងថាអ្នកណាមានគុណយើងតបទៅមិនបាច់ថ្លឹងថាណាច្រើនជាងច្រើនជាងនាំទៅតូចចិត្តតូចថ្លើមទេអញ្ចឹងឪម៉ែអញ្ចឹងក៏ឈ្មោះថាកូនដែរពួកកូនមាន4ទាំងអស់អត្រជាបត់វាកើតពីខ្លួនឯងឈ្មោះថាកូនដែរអ្នកណាយើងទៅអញ្ចឹងក៏ឈ្មោះថាម៉ែឪក៏ឈ្មោះថាកូនដែរកូនសិស្សដែលរៀនជាមួយគ្រូក៏ឈ្មោះថាកូនដែរយើងជាកូនចៅរបស់ព្រះរាជាយើងក៏ឈ្មោះថាកូនដែរណាអញ្ចឹងឈ្មោះថាកូនដឹងគុណទាំងអស់ទៅមិនបាច់ខឹងពីណាទេអញ្ចឹងពេលវេលាសំគួរប៉ុណ្ណឹងលើស5នាទីហើយតែសូមអត់ទោសផងហើយសូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមអនុមោទនា